OK សួស្តីអ្នកគ្នានេះគឺជា Laiba វាគឺជា brand របស់ Bizia ខ្ញុំដឹងថាខ្ញុំអានឈ្មោះ brand ហ្នឹងត្រូវទេអធ្យាស្រ័យផងអ្នកគ្នាអញ្ចឹងមួយនេះគឺល្អសម្រាប់ខ្ញុំខ្លាំងមែនទែនគឺសម្រាប់ការពារភ្នែករបស់យើងនៅពេលដែលយើងធ្វើការងារពេលយប់អញ្ចឹងដូចខ្ញុំអញ្ចឹងវាឧស្សាហ៍ធ្វើការពេលយប់អញ្ចឹងធ្វើឲ្យភ្នែករបស់ខ្ញុំឆាប់ឈឺប្រភេទ Laiba នេះគឺយើងដាក់ភ្ជាប់ទៅនឹង monitor របស់យើងដើម្បីផ្ចាំងនៅពន្លឺ monitor របស់យើងឲ្យមកខាងក្រោមដើម្បីកុំឲ្យវាចំណាំងផ្លាតមកភ្នែកយើងវាល្អខ្លាំងមែនទែនសម្រាប់យើងធ្វើការងារពេលយប់កាត់វីដេអូឬក៏រៀនអីហ្នឹងពិតជាល្អណាស់អញ្ចឹងវាភ្ជាប់ជាមួយនឹង USB Type C មួយនេះរបស់វាឥឡូវវាខ្ញុំដាក់ឲ្យអ្នកគ្នាមើលអញ្ចឹងវាមាន3 function នៅក្នុងនេះទី1គឺបើក OK អានេះគឺបើកអ្នកគ្នាគឺពន្លឺរបស់វា OK អញ្ចឹងវាសុំសុំដៃអញ្ចឹងហើយវាមានមួយទៀតគឺនេះគឺ doper yes គឺ doper 3 function នេះ OK សម្រាប់អានេះគឺ doper អញ្ចឹងមួយទៀតគឺយើងមានអឺមួយទៀតគឺយើងបន្ថយពន្លឺហើយនឹងតម្លើងពន្លឺនៅក្នុងនេះ OK OK គឺនៅក្នុងផ្នែកត្រង់នេះគឺយើងអាច touch បានគេនេះគឺជាពន្លឺ OK ដើម្បីចំណាំងផ្លាតនៅ monitor របស់យើងពន្លឺដែលចេញពី monitor របស់យើងឲ្យចេះជះទៅខាងក្រោម OK អរគុណអ្នកទាំងអស់គ្នាដែលតាមដានទស្សនាវីដេអូមួយនេះគឺកុំភ្លេចចុច like, share and follow ខ្ញុំមួយផងជួបខ្ញុំនៅវីដេអូបន្ត See you next video. Goodbye.